ាទចឹងយើងខ្ញុំជាអ្នកភ្លេងក៏សូមចម្រើនខណ្ឌស្លាជូនកូនប្រុសនិងកូនស្រីតែមុននឹងចម្រើនខណ្ឌស្លាជូនកូនប្រុសកូនស្រីយើងខ្ញុំក៏សូមច្រៀងរៀបរាប់ចាប់តាំងពីកូនមកចាប់បដិសន្ធិមកទុំពោះលោកមេត្តាថាតើលោកមានការលំបាកយ៉ាងណាក្តីនៅក្នុងការបីបាច់ថែរក្សាកូនប្រុសកូនស្រីចឹងសូមកូនប្រុសកូនស្រីកូនត្រង់ត្រាប់ស្ដាប់ដូចតទៅដោយបទបំពេស្រ
មោចខំអ្នកម៉ែធ្នងម៉ែអើយម៉ែធ្នងម៉ែច្រៀងអោបំពេស្រណោមម៉ែធ្នងកូនណាពីបីតតឹងអើកដងយងរឹងដៃមិនដៃទីខ្សែអើយពេលណាកូនឃ្លានកូនយំរកម៉ែម៉ែស្ទុំទៅថ្នំបំពេលើកកូនបញ្ចុកដោះអសោម៉ែត្រមកូនអើយដេកលើភ្លើងក្តៅមុខម៉ែម៉ែនៅតែថ្នមញឹកហើយនឹងឈាមកូនអើយវល់ខំកូនជុំអើយកូននោះមកដៃលៀងមិនស្ងួតដៃលោកដល់កូនធំកូនអើយពេញវ័យសុខសាម៉ែអើយចូលសាលាហើយណាកូនពិសីម៉ែទិញសំពត់អើថ្មីថ្មីកប់ចិត្តអើយកូនស្រីមិនអើយអោមានចំណោះកូនប្រុសកូនស្រីកូនស្រីមានម្ដាយស្អែកបាយគ្នាហើយទៅកើយដៃប្ដីអាណិតកូនណាស់កូនមិនទាន់យល់អ្វីស្អែកទៅតាមប្ដីគ្នាពីម៉ែពុកស្រណោះចម្រៀងបណ្ដាំខាន់ស្វាកូនណារៀបរាប់ទៅតាមទំនុកកូនប្រុសកូនស្រីចង់កូនចាំទុកពីថ្ងៃនេះទៅមុខកូនត្រូវប្រុងប្រៀបខ្លួនណាកូនណាបើអញ្ចឹងពុកវាកាត់ខាន់ស្លាជូនកូនប្រុសកូនស្រីបន្តិចទៅណាពុកវាបាទអញ្ចឹងសូមអញ្ជើញលោកគ្រូព្រៃបាទមុននេះអើ
ស្រីអើយអមៀងម្ដាយកូនណាអើយកូនណាងើយអូនណាមៀងម្ដាយកូនមៀងម្ដាយអើយម្ដាយសុំកាត់ណាយអខាន់ស្លាងឯអេងអើយស្រីសកូនអើយនាងមុខម៉ាត់អើកូនអើយកូនអើយត្រកុតនាងអើយអមុំថ្លាងអើយម្ដាយកាត់ខាន់ស្លាកូនអើយឲ្យនាងទៅតាមផ្នែកណែហាអេងអើយ15ពួនណាយអោតំលឹងអោកូនណាយកូនណាយ12ស្លឹងណាយប្រាំមួយបាត់ណាយប្រាំត្រាប្រាសាទផ្លែឈើអាគ្រប់មកមុខណាយអាអេងអើយកាត់មួយផ្នែកណាយខាងម្ដាយអើកូនណាយកូនណាយកាត់មួយផ្នែកខាងលោកណែឪពុកណាយផ្លែឈើក្រុមមុខកូនណាយកាត់តាមឧត្តមបណ្ដាសង្ឃើហើយអេយាយអើជាមៀងកូនណាយកូនណាយកាត់អួយយាយអើជាប្រាក់ងើយកាត់បំពេញលាក់កូនណាយឲ្យសមៃចិត្តណាថ្លៃអេអើម៉ាអើយម្ដាយកាត់ណាយរួចហើយអើកូនណាយកូនណាយម្ដាយជូនពរអើយអើជូនជ័យអើសុំឲ្យកូនប្រុងស្រីកូនណាយថ្លៃបានដៃយ៉ាសុកងាងថ្លៃបានណាយសេចក្តីសុកងាបាទសូមទៀនជ្រាបជម្រាបអស់លោកមេបាអញ្ញាភ្ញាព្រះតកោរៀមច្បងតូចធំតែប្រមាណក៏សូមបានជ្រាបពីលើខ្ញុំបាទជាអ្នកលេងបានជ្រៀងចម្រើនដល់កូនប្រុសកូនស្រី
កាត់ខាន់ស្លាជូនអ្នកទី2អ្នកមានគុណទេណាសូមអរគុណហិច្ច